ម៉ូតយ៉ាងល្អសិចស៊ីលេខ1នៅពេលដែលសភៅលើកនេះចេញណាលោកប្រធានអូនាងខ្ញុំធានាថាប្រកាសជីវ័តដាច់ទីផ្សារទាំងអស់ខ្ញុំទៅចិត្តអញហើយចាលោកប្រធានប៉ុន្តែលោកប្រធានចាប់តែនាងវិបលនេះទេនោះអមិញចឹងអាមកលើឡើងអេនអនអេនអនតែកំពុះនេះទៅហើយណាលោកប្រធាននឹងមិនតន់រួចរាល់ទេមិញចឹងតែហៅខ្ញុំតិចមើលចាស់លោកប្រធានចាំខ្ញុំទៅហៅអស់ហើយអរគុណបាទមកមើលឆោតនឹងតិចណានាងពិបលមកឈើលោកប្រធានហៅឲ្យទៅជួបចាស់អុយឆេញណាអើមកណាមកស្អាតហើយណាអើពិបលចាំមិនចាស់លោកប្រធានប្រុសប្រុសយើងអូខេអស់ហើយសម្លៀកបំពាក់អូរួចរាល់អស់ហើយចាធានាថាដេបតមងខ្ញុំទៅជិតបងអីហើយនោះស្អាតជាងគេនោះគឺបរិយាឯណោះអញ្ចឹងហ៎តង់ហាអមទៀតតែចាប់ជាងគេណាគឺនាងក្តាមសមុទ្រឯណោះនោះមកទៀតហើយហ្នឹងរត់តែរឿងខ្ញុំទេលោកប្រធានហើយពិបាកមែនជួយមើលតែស្រីស្រីអត់ជួយមើលប្រប្រខ្ញុំទេចាអើយអានឹងការងាររបស់យើងជួយមើលប្រប្រអត់គេនាំមើលស្រីស្រីអញ្ចឹងហើយណាចេញណាតែត្រង់ហើយទៅធ្វើការលឿនទៅនឹងអាប់ញ៉ាំបាយណាចាលោកប្រធានអឺអញ្ចឹងកាច់តាគេបន្តិចមកអឺតយគូតអញ្ចឹងមកស្អាតអឺអឺអឺគាត់ចកេះលើសពុតបន្តិចមកណាអឺអញ្ចឹងមកស្អាតអូខេអូខេអូខេដូស្ទីលអឺអូស្អាតខ្លាំងណាស់នេះអូយខៃមកនេះតិចណាស់ធ្វើអញ្ចឹងណាអូយចាំមិនដាច់បងស្អាតទេហ៎ចាំមិនអីទេបងអូយមើលថែមកស្អាតណាអូយនឹងឲ្យបងស្អាតទេមកភាក់ខ្ញុំមើលមើលហ៊ុំនឹងឲ្យបងមកជិះល្បីហាយមែនទេបងស្អាតណាស់ណាមកភាក់របស់ខ្ញុំគឺអញ្ចឹងឯងណាចេញមកគឺដឹងថាល្បីអញ្ចឹងហ្មងហើយណាមែនទេមែនទីបងក្តាមសមត់អូយតើអូស៊ីមកកន្លែងទៀតសិនតែហើយណាបាយបរិយអូនឯងចូលទៅចិត្តអូនបុផាទេបាទបងអូនបុផាបាទបងអូនបុផាចាបងក្តៅទេអត់អីទេបងអើអញ្ចឹងឈរអគារគ្នាបន្តិចទៅណាបាទចាហើយបងបុផាអោបកបងបរិយទៅអឺធ្វើអញ្ចឹងហ៎បងហើយអឺបរិយអោបចង្កេះទៅបាទបងបាទល្អណាស់ញញឹមផងណាអូខេល្អណាស់នេះបុផារីកខរដែរបន្តិចដែរនឹងឯងចង់កប់ជាមួយជាងផងហ៎កុំសង្ឃឹមបាត់ហើយអើល្អហើយតែកុំអប់ខ្លាំងពេកណាបាទបងក្តាមមិនអីទេខ្ញុំដឹងហើយអញ្ចឹងបានគេហៅថាស្គាល់កលតិសាហើយអញ្ចឹងថត់ទៅណាបាទបងបាទខោស្បែកអស់ហើយខ្មៅអស់ហើយកកកាមេរ៉ាក៏មិនដឹងធ្វើស្អីកក់មិនសៅមែនណាបានលាបលេខ្មៅអស់ហើយខ្មៅអស់ហើយយើងជួអីជួលឿនលឿនតិចមកអត់ទេមែនហើយហូចសម្រាប់យើងអស់ហើយមានប្រុសស្អាតមិនបានណែនាងកោកោកាកាយ៉ាងម៉េចបងមិនទាន់ដល់ល្បីផង
រឹកពៀប៉ុណ្ណឹងទៅហើយតម្រាំតែល្បីទៀតណាមើលយើងនេះក្តៅនឹងចំមុខអត់ទៅហើយយើងមិនធ្ងោផងណែអូនសិតណាមិនឲ្យល្អអូនឯងញ៉ាំបន្តិចណាបានស្អាតអុយចង់បានអត់ប្រុសស្អាតមិនបានទេរឿងអីមិនចង់បងបើចង់ល្បីនៅស្ងៀមណាអាឈរឲ្យជិតគ្នាបន្តិចណាអឺជ្រិញពួកនាងនាងនឹងដល់ហើយធ្វើអញក្តៅមញាក់មញាក់មើលខ្ញុំមើលມັນទាំងក្តៅផងហើយគួយខ្ពើមអើយចេះដឹងអីរឿងរបស់គេគិតតែប្រឿងយើងទៅថតយ៉ាងណាឲ្យតែបានស្អាតទៅចាប់មែនទេនេះឯងមកចេះដឹងអីរឿងរបស់ខ្ញុំហ្នឹងអើយអើយមានណាឯងមកជួយចង់គេចំណេញលើខ្ញុំហ៎ខំជួយឲ្យគ្មានគុណស្រ័យទៀតអញ្ចឹងជួយតាមសំណូមពរអើយអើយចាប់មែនទេនចាប់ណាកូនលួសទៅចាំតែអ្វីរៀបចំទុកដាក់ស្រួលបួនណាប្រយ័ត្នតាមសមុទ្រភ្លៀងចាស់ណាលោកបងមកនេះមើលមានការអីលោកប្រធានយ៉ាមិនហើយកាំងយើងយ៉ាមិនហើយអូគឺល្អតាលោកប្រធានអូណាលោកប្រធានចឹងតែតោះតោះពីយើងទៅញ៉ាំបាយណាអូទៅញ៉ាំបាយហើយពួកតារារបស់យើងអើយលោកប្រធានថ្ងៃនេះណាពិតជាជោគជ័យល្អមែនទែនទាំងការបង្ហាញម៉ូដទាំងម៉ូដសម្លៀកបំពាក់ដែលរចនាម៉ូដឯសូហ្វេសិនហ្នឹងណាអូយចេញមកណាគឺជោគជ័យតែម្ដងហើយជួយពិបល់វិញអូយលោកប្រធានខាងខ្ញុំវិញគឺគ្មានបញ្ហាសុទ្ធតែស្អាតស្អាតសង្ហាខ្ញុំឲ្យឆ្វេងឆ្វេងស្ដាំស្ដាំអត់មានបញ្ហាទេលោកប្រធានអូអញ្ចឹងហ៎លោកប្រធានតែនេះខ្ញុំនៅពិបាកចិត្តរឿងរឿងអីទេរឿងបុប្ផានិងលីសាណាដូចជាកាច់កង់ដូចជាមិនសូវត្រូវគ្នាយ៉ាងម៉េចទេលោកប្រធានអើយកុំបារម្ភអីក្មេងគ្មានវាតែប៉ុណ្្នឹងហើយពីណាពីមិនសមាជិកគេតែងតែប៉ះពាល់អារម្មណ៍គ្នាបន្តិចបន្តួចហើយបន្តិចទៅវាត្រូវគ្នាវិញហើយសិល្បៈតែប៉ុណ្្នឹងឯងណាហើយសំខាន់បំផុតនោះនេះក្តាមសមុទ្រឯងទៅជាអរំគីយ៉ាងម៉េចឲ្យគេធ្វើការងារឲ្យបានល្អដើម្បីឲ្យផលិតកម្មរបស់យើងកាន់តែរីកចម្រើនណាចា៎ហើយវិបលក៏អញ្ចឹងដែរហើយប្រពន្ធយ៉ាងម៉េចដែរហើយទោះគ្នាឬក៏អត់នឹងហ៎អត់មានអីទេលោកប្រធានដូចដែលខ្ញុំនិយាយអញ្ចឹងខ្ញុំឲ្យឆ្វេងឆ្វេងស្ដាំស្ដាំអត់មានបញ្ហាអីទេលោកប្រធានល្អហើយអញ្ចឹងអូនមិនណែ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 ថាគ្មេញគ្មេញណែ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 អើឃើញតែប៉ុន្តែពីអ្នកនេះតបគ្នារហូតតែម្ដងលោកប្រធានតោះតោះឡងទៅញ៉ាំបាយទៅមកទៅញ៉ាំបាយហើយគ្មេញគ្មេញញ៉ាំបាយផងទៅណាឥឡូវឡើងទៅចាប់ទៅចាអរគុណអើកំតោះគ្នាអើយ៉ាំមែនទែនពីអ្នកនេះលីសាអមញ៉ឹងមិនសុខចិត្តទេមិនបផាការីខរដៅណោះមកអញឃើញហ៎ខ្ញុំច្រែងអូច្រែងវាអែនអន់ជាមួយតួប្រុសអូយតែខឹងនឹងគេអីនោះគេកំពុងសំជាមួយគ្នាតាមកអញមើលមើលខ្ញុំមិនសុខចិត្តទេបងអូយមិនសុខចិត្តអីគេកំពុងនិយាយលេងជាមួយគ្នាតាគេធ្វើការហត់គេនិយាយលេងជាមួយគ្នាតាមានរឿងអីហ៎អើយកុំធ្វើដល់ប៉ុណ្្នឹងបានទីណាលីសាខ្ញុំមិនព្រមទេបើមានអ្នកគឺអត់ខ្ញុំអើយកំខឹងអីកាលណាមួយណាបងនឹងហៅបរិយឲ្យមកថតសិតស្នាលជាមួយលីសាឯងម្ដងឲ្យសិតស្នាលដូចគេអញ្ចឹងណាកំខឹងអីគ្មានទេបងអញកាន់ជើងវាអើយបងមិនមែនកាន់ជើងទេប៉ុន្តែដើម្បីផលិតកម្មរបស់យើងតែមួយគត់ណាយល់ទេណាយល់ទេណាកំខឹងចានតែញ៉ាំបាយមានល្អជាងតោះមកទៅស្អាតទៅហើយតែញ៉ាំបាយខ្ញុំមិនព្រមទេបងអញចាំមើលណាខ្ញុំនឹងយកឈ្នះអ្នកណាបានអូខេអូខេអូខេតែញ៉ាំបាយសិនទៅអាយរឿងមិនចេះចប់ចង់កញ្ញាញ់ខួរឲ្យខ្ញុំYeah.
ម៉ែណាយមកអូនញ៉ាំបាយហើយញ៉ាំស្អីអីហើយមើលចុះណោះក៏កូនណោះម៉ែណាយកាគេហើយនេះពួកជើងម៉ែណាយល្អតាមីងមីងក៏បានម៉ែណាយអត់អីយើងចាំកាគេហើយអាចាណែនអឺមិនហើយបងប្អូនទាំងគ្នាញ៉ាំបាយល្ងាចអត់ទេអូតែមកតែមកខាងទៀតញ៉ាំបាយឆ្ងាញ់ណាស់បាយឆ្ងាញ់ណាស់មែនអូខេអូខេឆ្ងាញ់ណាស់មែនទេបងមែនហើយឆ្ងាញ់ណាស់ល្អហើយអឺខ្ញុំគិតថាបន្ទាប់ពីបុលថ្មីរាល់យើងចេញទៅបងប្អូនទាំងអស់គ្នាបច្ចុប្បន្នល្បីជាមិនខាននោះទេអូយអត់ទេអត់ទេអត់ទេអាចារ្យល្បីតែល្បីតែខ្ញុំធ្វើការគ្មានល្បីអីខ្ញុំល្បីនោះទេណាក៏ណាឯបងពិតជាល្អមែនហើយបងចាំការងារប្រចាំនេះណាចូលមែនពីបុលឯងដែលបានជួយច្រើនជាមួយនឹងក្រុមសមុទ្រនោះអត់ទៅលោកប្រធានណាលោកប្រធានហើយបងអត់នៅទី2ក៏មិនកើតដែរនិយាយអញ្ចឹងបងបងឥឡូវបរិយាកាសនេះដូចជាអាប់អួរណាបងគួរតែនិយាយរឿងផ្លែកផ្លែកដូចជារឿងរឿងអីទៅផ្លែកផ្លែកហ្នឹងហ៎ខ្ញុំនិយាយរឿងខ្មោចរឿងអាបរឿងខ្មោចជាដើមបងអត់ចង់ឲ្យនិយាយទេខ្ញុំឲ្យបងនិយាយតែនិយាយទៅបងពួកយើងនៅក្នុងព្រៃណាមិនគួរនិយាយរឿងខ្មោចទេមែនទេមែនផ្លែកដែរមែនហ្នឹងខ្លាចបងឡាយក៏និយាយមែនទេក៏និយាយបងខ្លាចណាស់បងគិតត្រីភេទអត់ខ្លាចមែនហើយនិយាយមកនៅក៏ខ្លាចដែរនិយាយម្លេះខាងត្រីនិយាយនេះខ្មោចមិនសមទេដឹងអីមែនហើយខ្មោចមិននិយាយទៅសមទេបងខ្លាចអីបងគ្នាយើងប៉ុណ្ណឹងដែរនិយាយទៅបានអូខេអូខេនិយាយក៏និយាយចុះណាអេអស្ចារ្យអឺបាញ់អញ្ចឹងបងនឹងលើកយករឿងគ្រោះសារអាបមួយយកមកនិយាយចុះណាណែអូយនិយាយរឿងប៉ុណ្ណានិយាយមែនតើណាហ្នឹងហើយអពុទ្ធអត់គ្នានឹងទេការចំណងអ៊ុនតាពីនោះអ៊ុនតាចូលស្រុកខ្មែរយើងហ្នឹងហើយចាដល់អ៊ុនតាហ្នឹងមកសាញ់នារីខ្មែរយើងម្នាក់ហើយនៅពីនោះអ៊ុនតាមកស្រឡាញ់នារីគឺមានកូនភ្លោះដល់តែ3នាក់ហើយកូនភ្លោះតែ3នាក់ហ្នឹងមិនមែនធម្មតាទេគឺសុទ្ធតែខ្ទើយតែម្ដងហើយឈ្មោះទី1ឈ្មោះមលេឌីកូកាមានធំដែងសុទ្ធសាច់ដុំហើយធំពោះហើយនេះខ្ពស់ជាងម្នាក់នេះទៀតណាហើយទី2វិញឈ្មោះកូឡាំប៊ីហើយបាល់ទី3ចំអឹងសុទ្ធនោះវិញគឺឈ្មោះបឡង់សេណាណាណាតោះគិតដឹងហ៎ណាណាស្គីមកខ្ញុំនិយាយស្ដាប់ណានេះរឿងហ្នឹងគឺថាមិនគួរជឿជាងមកមិនគួរជឿមែនណាណាអូនឯងដឹងហ៎គេកាត់មកអាផបណាបងប្អូនតែ3នាក់ហ្នឹងសុទ្ធតែខ្ទើយទាំងអស់ចឹងតែមងណាហើយមិនប៉ុណ្ណឹងទេគឺថែមទាំងអាបទៅទៀតណាអូអាបអាផបចឹងតែមងអើយចាមែនចម្លែកមែនតែម្ដងហើយនេះចម្លែកតែហើយចម្លែកទៀតទៅមួយចម្លែកទៀតទៅបើសិនជារឿងខ្មោចហ្នឹងណាខ្ញុំមិនខ្លាចទេតែបើអារឿងអាបហ្នឹងណាគិតវិភាគមើលទៅវាខ្លាចម្យ៉ាងដែរព្រោះពេលវាដកកទៅអូយពោះមានពោះតាំងអើយតែអំណាចថាມັນគួរខ្លាចទេព្រោះរូបរាងបងក្តាមសមុទ្រណាស់មកសឹងអីហាយមែនទេមែនតាខ្មោចមក2វាយតែ2បើអាប់វិញណាមក3ចាប់ទៅផ្អកទាំង3តែមកអញ្ជើញជឿអឺខ្ញុំមិនគួរចង់និយាយសោះនេះនិយាយតែខ្លាចអ្នកអស់គ្នានឹងគេមិនចាស់គេនិយាយតាមនេះខាងលីហ៎នឹងដឹងណាហើយពេលនេះគេពីដេកម្ដងណាអើយអូយគេថាបងដល់កទៅបងអូយខ្ញុំខ្លាចដកដកកោរបៀបមិនទេណាដកឈរដកឈរអីដកឈរទៀតពួកគេថាមធំណាស់ហៀប្រមាថមើងងាយបងឯងអូថេហើយប្រមាថមើងងាយបងឯងគេបៀពួកយើងថាពួកយើងជាពួកអាបផ្ទើយអូយអូយពួកខាងណាអូយគាត់ខ្ញុំមកថាមធំគេធ្វើនេះឲ្យពួកយើងដល់3នាក់ហ្នឹងខូចក្រេឌីតអស់អីហើយចំណែកបងទី2វិញនៅវិបុលយ៉ាងម៉េចនឹងដកកោមិនអត់យ៉ាងម៉េចចាអើយមិនគួរជឿទេដែលពីគេថាអាក្មេងក្មេងអាក្មេងដូចចិត្តគូតអាខែរៀហើយម្ដងងើបទៀតណាណែដូចចិត្តគូតដែរអូអូអូអាយបងឯងចូលចាប់ណានេះទៅថាឯងនេះទី3វិញនេះចំអឹងហ្នឹងដឹងហ៎នឹងតកមិនអត់ឆ្អឹងស្គមឲ្យតូចទៀតអូយអូយចាញ់ចេញចាញ់ហ្នឹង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 គេថាខ្ញុំគេថាខ្ញុំស្វត្តហ្នឹងទៅហើយទៅហើយអូយមិននេះឯងណាអូយក្តៃណាក្តៃណាលោកអើយអូយចាំមើលណាធំជាងចាំមើលណាចាំមើលដល់ពេលដល់កម្ដងដល់អាក្រក់មើលណាដល់ពេលដេកយកជើងត្រមេកអូយក្រក់ណាស់ព្រោះថាក្បាលរបស់វាចេញផុតទៅគឺខ្លាចមានបាក់សកតមកលើណាណែមានចេះទៀតណាហើយដល់ពេលចេញម្ដងម្ដងវិញណាអូយ
គឺថាលឺសំឡេងមកដូចជាឡានពេតពេលគេមានគោះថ្នាក់យ៉ាងអញ្ចឹងណាគឺអាពវៀនខាងក្នុងវាមានភ្លើងពណ៌បៃតងភ្លឹបភ្លែតភ្លែតភ្លឹបភ្លែតអញ្ចឹងអូដែលថាពវៀនវាភ្លឺភ្លឺភ្លែតភ្លែតហ្នឹងហ្នឹងហើយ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 មានធ្លាប់ឃើញអាប្រយោជន៍អត់ដែរឃើញអើយអញ្ចឹងមិនក៏ដឹងម៉េចចេះតែនិយាយលើបងឯងនិយាយចាស់និយាយតែលោកប្រធានខ្ញុំលឺតែចាស់ចាស់និយាយថាអាបណាស់តតែមនុស្សស្រីចុះអាខ្ទៃហោះឲ្យដកកយ៉ាងម៉េចទៅលោកប្រធានមែនហើយលោកប្រធានបានថាបានយល់ខ្លាចអានឹងខ្លាចតនឹងតាមែនហើយពួកយើងឆ្ងល់ទេហ្នឹងតែឃើញណាឆ្ងល់ហ្នឹងប៉ុន្តែលើគេអញ្ចឹងឥឡូវលោកឥឡូវស្ងៀមស្ដាប់តទៅទៀតណាចាអឹមពេលដកម្ដងណាអោះវីវទៅហ្នឹងហ่ะខ្ញុំដើរឃើញទីពីផ្ទះវិញទៅត្បងខ្ញុំចៃដល់ណាហើយមុនហោវីវជាប់ដើមឈើជប់ងាងនឹងត្មងជួយអស់ចាមែនអាងាងហ្មងណាអាងាងមិនសូវអីទេនាងស្ពតងាងគេមើលមិនឃើញមីបងខ្ពស់ហ្មងដែរអូវីវតែម្ដងហ៎ហើយសាច់សៃនេះមិនតត់លឺផោសាច់ដែរហ៎ហ៎វីវមានចូលទេណាចូលទៅក្នុងគុកត្មងទៅណាច្រឡំច្រឡំមិនចាប់ត្រង់វិញវាហោះច្រឡំចូលគុកបណ្ដោយអាចមិននឹងប្អូនស្ពតអញ្ញោជីមគេវិញណាមិនអាចស្ពតស្អីទៀតគឺដកកខ្វាច់ហងងាវទៅងាយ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 ស្រាប់តាចូលពេលកាលម៉ាត់យើងនេះពេលកាលម៉ាត់យើងហ្នឹងហោះចូលភ្លុចមានច្រឡំស្មានតែកន្លែងស្មានតែកន្លែងណាអានឹងហ្នឹងនេះបងអញមិនដឹងទេថាមកចូលធ្វើស្អីចង់ធ្វើអីទៅវាចូលទៅមើលគេវះទៅមើលគេវះហ្នឹងហើយវាចូលទៅមើលគេវះកាលលោកមានឃើញកន្សំគេសល់អតាំងការពិតខ្ញុំនិយាយលេងទេនឹងទៅជីមគេហ្នឹងស្ពតពេកហើយចូលទៅពេទ្យនឹងដើម្បីឲ្យពេទ្យពិនិត្យមើលថាតើកាពះនេះនឹងវាយ៉ាងម៉េចទៅហើយអូអញ្ចឹងទេស្លាប់ហើយលោកប្រធានបានអញ្ចឹងអ្នកដែលនៅពេទ្យកាលម៉ែតនឹងមិនរត់ចែកជើងគ្នាផ្អើលពេញនឹងអស់ហើយហ៎មិនរត់ចែកអូមកកាលម៉ែតនឹងគ្មានសមមនុស្សម្នាក់ទេរត់ខ្ទេចដោយសារតានឹងពើគេដងនឹងឯងណាអូយមកស្អីអើពួកយើងអូយគេមកលោកប្រធានចង់ឲ្យគេកាយហ្នឹងតាមណាពួកយើងទាំងអស់គ្នាណាកុំភ័យណាណាមិននេះគឺបងគ្រាន់តែនិយាយលេងទេដើម្បីបដូរបរិយាកាសតាមពិតមានខ្មោចព្រីមកពីណាទេស្រុកទីប៉ុណ្ណឹងតែនោះមែនហើយខ្ញុំតាមចាំបានឥឡូវនេះជិះជ្រើសហើយណាយើងនាំគ្នាទៅគេងទៅព្រោះថាស្អីនេះយើងទៅថតបន្តទៀតណាអូខេអូខេតោះនាំគ្នាទៅគេងទៅនាំគ្នាទៅគេងទៅតោះបងប្អូនទៅគេងទៅគេងមួយយើងតោះអូខេបាយបាយតោះទៅប្រធានទៅគេងទៅទៅជិះស្អីបាយបាយទៅត្រីសុស្ដីណាអងអត់ទៅគេងទៅណាយសបអូអើកុំខ្លាចកុំភ័យណានិយាយលេងទេបាយបាយនៅមិននិយាយរឿងអាតឡើងតែចាំមែនណាជើងនឹងបដាយពួកវាអត់ដឹងម្ដងថាពួកយើងមិនមែនធម្មតាទេចាពួកខ្ទេយកុំព្រោះខ្ទេយចម្លែកមែនទេអ្ហាចាមែនហើយបងស្រីថ្ងៃហ្នឹងយប់ហ្នឹងយើងឡងវាអាបាសតែឡងវាអាបាសសក់ត្មងចាំតែមើលចាឡងគុំតែខ្លួនទេតាមងមែនអូនឡើងទេខ្លាចដល់ហ្នឹងតែខ្លាចស្អីដល់ស្អីទេជប់ឡើងនោះគ្នានិយាយរឿងខ្មោចខ្ញុំមានអារម្មណ៍ថាស្រីមិនដឹងទេតែខ្លាចអីមានខ្មោចមកពីណាមែនទេមិត្តភក្តិដើរទៅបងបូរីក៏ដើរទៅណាទៀតតែយឺតដល់ទៅដល់ណាដល់ណាអស់ហើយជប់ចាំខ្លួនសំតិចសិនខ្លាចអត់ហ្នឹងអូយសំរាប់ពីមិនអូយខ្លាចហើយក៏សំតោងផងអត់ទៅជប់ឡើងបែកគ្នាអស់លីងមាននេះខ្លាចនេះខ្លាចដល់ហើយព្រោះសបអស់លីងហើយម៉េចហ៎អូយតើគឺស្អីខ្ញុំអត់ខ្ញុំអត់ you girl you girl អញហៅអ្នកណា no boy you girl you come on please ហៅទៅទៅខ្ញុំសួរអ្នកឯងគិតទុកខ្ញុំជាស្អីសម្រាប់ពួកអ្នកឯងវាយមុខខ្ញុំរាល់ថ្ងៃអញ្ចឹងហ៎ហ៎អស់ពីមួយចូលមួយនេះហ៎ខ្ញុំអត់ដឹងថាអត់ដឹងថាអ្នកឯងនៅកន្លែងហ្នឹងហ៎មកមិនដឹងប្រាប់ខ្ញុំផងដើរមានភ្នែកមើលខ្មោចមែនអត់ថ្ងៃក្រោយឃើញខ្មោចរត់ទៅដើរវាយខ្មោចអញ្ចឹងវាមិនសមទេយល់ទេដល់ស្ងៀមទៅអីមាត់ណាអូយស្អុយមាត់ផងមាត់ខ្ញុំដល់សាប់ផ្លៃឈិនខលហ្គេតក៏មើងមានសមត្ថភាពខ្មោចដូចពួកខ្ញុំពេកគិតថាពួកខ្ញុំគ្មានលុយតិចមែនទេហ៎
យចាំនឹងឯងមកកន្លែងហ្នឹងមិនចាំប្រាប់យើងផងហ៎អូយជិះខ្ញុំយើងមិនដឹងថានឹងឯងមកកន្លែងហ្នឹងទៅ